ណាមើលដឹកវាអត់វាអត់អត់ក្រោបគេមិនធ្លាក់អ្ហ៎ចុយអ៊ីមរាយអ្ហ បាទខ្ញុំបានអនុញ្ញាតគោរពជំរាបសួរបាទប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីស្រឡាញ់ទាំងអស់គ្នាដែលនិយមតាមដានរាល់ការផ្សាយរបស់អង្គភាពសាព័ត៌មានរស្មីភ្នំដាផងដែរបាទខណៈនេះផងដែរបាទគឺម៉ោង 4:18 នាទីបាទគឺត្រូវនឹងថ្ងៃទី5បាទខែមេសាឆ្នាំ2020ផងដែរបាទបាទកណានីវត្តមានរបស់ខ្ញុំកំពុងតែស្ថិតនៅកណ្ដាលកោះបាទកណ្ដាលកោះផ្ទាល់តែម្ដងគឺនៅក្នុងទឹកដីខណ្ឌច្បារអំពៅបាទគឺនៅក្នុងសង្កាត់ក្បាលកោះបាទខាងក្រោយវត្តចម្បាតាមផ្លូវជាតិលេខ1បាទគឺសង្កាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទយើងឃើញថាតកតងជាមួយនឹងបញ្ហាដែលខ្ញុំកំពុងឡាយនេះយើងឃើញថាគ្រឿងចាក់ជាច្រើនគ្រឿងបាទរថយន្តជាច្រើនគ្រឿងបាទរួមជាមួយនឹង excavator មួយគ្រឿងកំពុងតែធ្វើការកាយដីបាទដីកោះបាទដីកោះផ្ទាល់តែម្ដងបាទប្រិមត្តទស្សនិកជនបាទដីកោះបាទជឿឃើញថាកាយដីកោះឲ្យដឹកដីនេះបាទគឺដឹកយកទៅតាមផ្លូវជាតិនេះមិនដឹងយកទៅចាក់កន្លែងណាទេបាទហើយការកាយនេះជាមានលក្ខណៈជាទ្រង់ទ្រាយធំមែនតើបាទយើងមើលរថយន្តឥឡូវនេះកំពុងតែឈរជើងកំពុងតែដឹកនេះគឺមាន2 4 6ចំនួន8គ្រឿងបាទ9គ្រឿង10គ្រឿងណោះបាទ10គ្រឿងហើយនៅមានបន្តបន្តទៀតបាទនៅលើលើទៀតមិនដឹងថាប្រមាណគ្រឿងទៀតទេដែលកំពុងតែដឹកចេញហើយយើងមើលទៅខាងលើនោះវិញបាទប្រិមត្តបាទផ្ទះចំនួន2ខ្នង2បាទវិឡា2ដែលធំធំនេះគឺប្រចាក់រំលោភយកដីកោះតែម្ដងបាទប្រិមត្តបាទចាក់ដីរំលោភយកកោះតែម្ដងនេះបាទបាទយើងមើលទៅបាទប្រិមត្តទស្សនិកជនបាទឃើញថារំលោភយកដីកោះផ្ទាល់តែម្ដងបាទអញ្ញាប្រិមត្តបាទដីចូលកកបាទគឺរំលោភយកដីកោះតែម្ដងបាទប្រិមត្តនោះហ្នឹងនោះគឺផ្ទះចំនួន2 3នេះគឺមើលយើងមើលនោះព្រំបន្ទល់កោះនៅកន្លែងដើមឈើអ្នកធ្វើវិឡាប៉ុណ្ណានៃបាទប្រិមត្តបាទហើយចំណែករថយន្តកំពុងដឹកដីនេះបាទក៏កំពុងតែដឹកត្រង់ព្រៀតបាទចំនួន10គ្រឿងឯនោះបាទ10គ្រឿងនៅក្នុងនេះឥឡូវដឹកចេញបន្តទៀតហើយបាទ excavator មួយបាទក៏កំពុងតែកាយនេះបាទexcavator មួយកំពុងធ្វើការកាយបាទហើយដីនេះបាទគឺជាដីកោះបាទនៅកណ្ដាលកោះផ្ទាល់តែម្ដងបាទគឺជាទលេបាទទលេសាបយើងផ្ទាល់បាទដីទលេសាបបាទដីទលេសាបផ្ទាល់តែម្ដងបាទអញ្ចឹងនៅពេលដែលខែទឹករាំងនេះបាទគឺគាត់ឆ្លៀតឱកាសនេះគឺគាត់កាយដីនេះបាទមិនដឹងថាគាត់យកទៅលក់នៅកន្លែងណាអីចាក់អីកន្លែងណាទេហើយការដឹករបស់គាត់មើលទៅបាទគាត់ដឹកគាត់ដឹកតាមបណ្ដោយផ្លូវជាតិ1មិនដឹងថាគាត់យកទៅចាក់នៅទីតាំងគោដៅណាទេបាទប៉ុន្តែអ្វីដែលជាការសំខាន់ឃើញថាតាក់ទងជាមួយនឹងកន្លែងនេះ
តាមសេចក្តីរាយការណ៍របស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាបណ្ដាញអ្នកព័ត៌មានផ្ដល់ព័ត៌មានជូនយើងខ្ញុំបាទបានបញ្ជាក់ថាទីតាំងកន្លែងនេះគឺត្រូវបានឲ្យផ្អាកដំណើរការបិទស្អាតទៅហើយបាទបិទដំណើរការមិនស្អាតទៅហើយប៉ុន្តែឥឡូវនេះឃើញថា2ថ្ងៃនេះម្សិលមិញបាទខាងសង្កាត់បានចុះមកណែនាំផ្អាកខាត់ឡានមិនឲ្យធ្វើការដឹកប៉ុន្តែថ្ងៃនេះដឹកសារជាថ្មីវិញទៀតបាទដឹកសារជាថ្មីវិញទៀតតើតើតទៅជាមួយនឹងករណីនេះយ៉ាងណាឥឡូវនេះយើងឃើញថាឡានរបស់គាត់ក៏កំពុងតែធ្វើការដឹកយ៉ាងច្រើនកុះកផងដែរបាទទៅមកតែម្ដងបាទប្រិមិត្តបាទបាទទៅមកតែម្ដងបាទអញ្ចឹងសូមជម្រាបទីតាំងតទៅជាមួយនឹងករណីតទៅជាមួយនឹងករណីដែលអ្នកមានអំណាចមានលុយបែរគាត់ធ្វើអាជីវកម្មបកាយដីកោះយកដីអាចដីនេះទៅចាក់នៅទីណានោះយើងអត់ដឹងទេហើយយើងមើលទៅឃើញថាដីនេះគឺជាដីកោះបាទដីនេះគឺជាដីកោះបាទប៉ុន្តែហេតុអ្វីបានជាគាត់មកកាយដីកោះយកទៅដើម្បីបំរើនៅអាជីវកម្មរបស់ខ្លួនទៅវិញណាអញ្ចឹងយើងជួយពិចារណាមើលទាំងអស់គ្នាហើយព័ត៌មាននេះផងដែរក៏សូមផ្ញើជូនបាទលោកអភិបាលខណ្ឌចំការច្បារអំពៅបាទលោកអភិបាលខណ្ឌច្បារអំពៅជ្រាបជាព័ត៌មានបាទព្រោះយើងមើលឃើញថាការកាយដីរបស់គាត់នេះគឺជាលក្ខណៈទ្រង់ទ្រាយធំតែម្ដងបាទលក្ខណៈទ្រង់ទ្រាយធំតែម្ដងបាទប្រិមិត្តបាទមិនមែនលក្ខណៈទ្រង់ទ្រាយទូទេគឺទ្រង់ទ្រាយធំតែម្ដងហើយមើលនោះឯខាងនោះវិញបាទឯខាងនោះវិញគឺគាត់ចាក់រំលោភយកដីទលេបាទចាក់រំលោភយកដីទលេធ្វើជាដីកម្មសិទ្ធិផ្ទាល់ខ្លួនរបស់គាត់ណាហើយការដឹករបស់គាត់នេះគឺដឹកវៀងចេញពីនឹងទៅបាទវៀងមកពីនឹងមកគឺវៀងទៅរហូតបាទវៀងទៅនោះរហូតនោះហើយណាយនៃឆ្ងាយណាស់តាមកន្លែងពុះចឹងទៅនោះវៀងមកប្រជុំចឹងមកដល់ចំណុចនេះបើគាត់ឡើងទៅខ្នោះជាតិលេខ1គាត់ដឹកយកទៅចាក់តាមបណ្ដាដីឡូនីមួយនីមួយក៏ដូចជាតាមបណ្ដាដីដែលកន្លែងដែលគាត់ត្រូវចាក់ហើយយើងមើលថាតើការជីកនេះតើបងប្អូនជួយវិនិច្ឆ័យមើលថាតើរាជរដ្ឋាភិបាលឲ្យគាត់ស្ដារតលេឬក៏យ៉ាងណាណាព្រោះនេះវាជាដីតលេហើយវាជាកោះមួយដែលនៅកណ្ដាលតលេតើរាជរដ្ឋាភិបាលចេញច្បាប់ឲ្យពួកគាត់ស្ដារតលេឬក៏យ៉ាងណាបានជាពួកគាត់មកកាយដីកន្លែងនេះដឹកចេញមានទាំងគ្រឿងចាក់រថមានទាំងគ្រឿងចាក់មានទាំងរថយន្តដឹកដីបារប់សັບគ្រឿងចឹងណាតើតកតងជាមួយព័ត៌មាននេះតើលោកអភិបាលខណ្ឌច្បារអំពើគាត់បានជ្រាបដែរអត់ណាតើគាត់បានជ្រាបដែរអត់ចំណែកលោកចៅសង្កាត់ក្បាលកោះម្សិលមិញលឺថាបានចោះមហាមឃាត់ជាមួយនឹងឡានដែលកំពុងតែធ្វើការដឹកដីនេះមួយសាររួចទៅហើយបានចោះមកធ្វើការឃាត់ឡាននេះមួយសារហើយម្សិលមិញប៉ុន្តែឥឡូវនេះឡាននេះគឺចាប់ផ្ដើមដំណើរការគ្រឿងចាក់នេះគឺចាប់ផ្ដើមដំណើរការដឹកសារជាថ្មីហើយពីពេលកន្លងទៅក៏ធ្លាប់ធ្វើការដឹកធ្វើការកាយនៅកន្លែងនេះកណ្ដាលកោះនេះតែម្ដងដែរនេះអាស្នាមចាស់នេះគឺគាត់កាយហើយម្ដងហើយណាគឺគាត់កាយហើយម្ដងហើយឥឡូវគាត់ស្ដាយគាត់មកដាំតកួនឯណាគាត់នោះណាគឺដាំកាយមួយសារហើយតែកាយមួយសារហើយត្រូវបណ្ដាញសារព័ត៌មានមួយចំនួននៅក្នុងប្រទេសកម្ពុជាបានធ្វើការចុះផ្សាយនៅកន្លែងនេះត្រូវបានបិទមួយសារត្រូវបានបិទមួយសារទៅហើយប៉ុន្តែក្រោយពីការបិទមកមិនបានប៉ុន្មានផងមួយរយៈកាលដល់ខ្លីនេះយើងឃើញថាទីតាំងនៅកន្លែងនេះផ្ទាល់បាទបានចាប់ផ្ដើមដំណើរការចំនួន2ថ្ងៃ3ថ្ងៃហ្នឹងហើយណាចាប់ផ្ដើមដំណើរការ2ថ្ងៃ3ថ្ងៃហ្នឹងហើយចាប់ផ្ដើមដំណើរការវិញហើយ
តើទីតាំងនេះមានច្បាប់អនុញ្ញាតពីខាងណាខ្លះដែលឲ្យជីកកោះកណ្ដាលកណ្ដាលទន្លេនេះដែលជាសម្បត្តិរបស់រដ្ឋឬក៏កោះនេះមានម្ចាស់ណាឬក៏កោះនេះមានម្ចាស់បានជាកោះនេះត្រូវបានជីកដោយសេរីហើយដឹកអាចដីយកទៅលក់ដោយសេរីហើយនៅខាងលើនោះវិញទៀតគឺត្រូវបានចាក់រំលោភយកដីកោះធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនណាណូវិឡាខាងលើណូប្រិមិត្តបាទចាក់រំលោភយកដីកោះធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនទៀតណូជាងមើលហើយឡានគឺបអែបតាមដីដែលគាត់ចាក់មកហ្នឹងគាត់ធ្វើជាផ្លូវសម្រាប់ឲ្យឡានរបស់គាត់ចេញចូលដោយសេរីមកចេញចូលដឹកយ៉ាងស្រួលហ្នឹងហើយណាតើដីនេះជាដីប្រភេទអ្វីដីកម្មសិទ្ធិឬក៏ជាដីរបស់រាជរដ្ឋាភិបាលបានជាគាត់កាយដែលស្រួលស្រួលអញ្ចឹងតើបើសិនជាដីរបស់រាជរដ្ឋាភិបាលតើរាជរដ្ឋាភិបាលស្ដារទលេឬក៏យ៉ាងណាតែខ្ញុំជឿថាដូចជាមិនមានគម្រោងកាយណារហូតដល់រាជរដ្ឋាភិបាលស្ដារទលេទេណាខ្ញុំជឿជាក់ថាប្រហែលជារាជរដ្ឋាភិបាលគាត់មិនមានរហូតដល់ការស្ដារទលេជីកកោះបំផ្លាញកោះអញ្ចឹងទេមានតែការអភិវឌ្ឍព្រះរាជរដ្ឋាភិបាលសប្ដាហ៍ថ្ងៃកំពុងតែធ្វើការអភិវឌ្ឍនៅតំបន់ឆ្នេរក៏ដូចជាតំបន់ដីកោះមួយចំនួនដើម្បីคลายទៅជាតំបន់ទេសចរតែនេះមិនមែនធ្វើទៅជាតំបន់ទេសចរទេគឺកាយអាចដីយកធ្វើជាកម្មសិទ្ធិផ្ទុះខ្លួនយកទៅលក់យកលុយផ្ទាល់ខ្លួនហើយកន្លែងនេះដាំតកួតណាហើយខាងលើត្រូវបានចាក់រំលោភយកដីទលេធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនទៀតហើយសូមបញ្ជាក់ទីតាំងនៅកន្លែងដែលកំពុងតែប្រកបអាជីវកម្មនេះផ្ទាល់នៅចំណុចខាងក្រៅវត្តចម្ប៉ាតាមបណ្ដោយផ្លូវជាតិលេខ1ខាងក្រៅវត្តចម្ប៉ាតាមបណ្ដោយផ្លូវជាតិលេខ1ដែលស្ថិតនៅក្នុងសង្កាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញផ្ទាល់តែម្ដងសង្កាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញដែលគ្រឿងចាក់មួយគ្រឿងរួមជាមួយនឹងរថយន្តជាច្រើនគ្រឿងកំពុងតែធ្វើការកាយដីកោះណាកាយដីកោះកាយដីកណ្ដាលកោះផ្ទាល់តែម្ដងជោគអាចដីទៅចាក់បំពេញនៅតាមបណ្ដាដីឡូឬក៏ដីយ៉ាងណាយើងអត់ដឹងទេតែសំខាន់គឺកាយដីកោះហើយកន្លែងនេះត្រូវបានអាជ្ញាធរហាមឃាត់ជាច្រើនលើកច្រើនសារដែរហើយតែនៅតែបន្តអាជីវកម្មរបស់គាត់បានក្រោយពីការហាមឃាត់ហើយឥឡូវយើងឃើញថាការជីកកកាយដីនេះការយកអាចដីនេះគឺជីកបន្តដដែលណាគឺនៅតែជីកបន្តដដែលអញ្ចឹងខ្ញុំធ្វើការ live ថ្ងៃនេះគឺខ្ញុំសូមផ្សាយព័ត៌មាននេះជូនទៅដល់លោកអភិបាលខណ្ឌច្បារអំពៅបាទក៏ដូចជាចៅសង្កាត់ក្បាលកោះមេត្តាជ្រាបជាព័ត៌មានព្រោះដោយសារតែឃើញថាកន្លែងនេះបានធ្វើការហាមឃាត់មិនឲ្យបំរើអាជីវកម្មនៅកន្លែងនេះម្ដងជា2ដងទៅហើយតើហេតុអ្វីនៅពេលថ្មីថ្មីនេះត្រូវបានកន្លែងនេះឬបំរាស់ចាប់ផ្ដើមដំណើរការទៅវិញតើវាជាអត្តកំបាំងឬក៏ជាដីរបស់ឯកជនវាជាដីយ៉ាងណាទៅវិញដីឯកជនឬក៏ដីយ៉ាងណាព្រោះដីនេះវាជាដីកោះខ្ញុំមានចម្ងល់ទៅនឹងມັນឈឹមឡាយហើយខ្ញុំចង់ដឹងវោខ្ញុំសួរតអ្នកតំណងតាក៏អត់បានដែរឥឡូវនេះម្ចាស់កន្លែងនេះសួរទៅអត់ដឹងថានរណាទេអត់មានម្ចាស់ទេដីកន្លែងនេះសួររកម្ចាស់អត់ឃើញទេដីកំពង់កាយនេះខ្ញុំព្យាយាមតាក់ទងជាមួយនឹងក្រុមការងាររបស់គាត់ដែរជីវកររបស់គាត់កំពុងតែធ្វើការកាយនៅកន្លែងនេះដើម្បីស្វែងរកម្ចាស់
សួរថាតើដីនេះជាដីកម្មសិទ្ធិរបស់គាត់ធ្វើការគ្រប់គ្រងហើយស្ដារនៅកោះនេះជីកនៅកោះនេះដើម្បីរំលាយកោះនេះទៅជាទន្លេឬក៏យ៉ាងណាខ្ញុំព្យាយាមតាក់ទងគាត់តែគាត់ឆ្លើយថាអត់ដឹងទេអត់ដឹងថាយ៉ាងណាទេហើយនៅខាងលើមិញនេះគឺមានអ្នកនៅអង្គុយចាំរកក្បាលឡាននោះនៅខាងនោះនៅខាងលើនោះមានអ្នកអង្គុយចាំរកក្បាលឡានដឹកដីនេះបាទហែកបងប៉ុន្តែក្រោយពេលដែលបណ្ដាញព័ត៌មានយើងមកចំនួន410អង្គភាពបានចុះមកដល់ទីតាំងកន្លែងនេះគាត់ក៏បានឡើងឡានហើយបើកឡានចេញពីតំបន់នេះផ្ទាល់ដោយមិននិយាយហេតុផលឬប្រាប់អំពីគោលដៅរបស់គាត់នៅកន្លែងនេះថាតើជាតំបន់របស់គាត់អភិវឌ្ឍឬដីនេះក៏ជាដីកម្មសិទ្ធិរបស់គាត់ឬយ៉ាងណានោះទេគាត់អត់និយាយទេគឺគាត់ឡើងឡានហើយបើកឡានចេញតែម្ដងបាទអញ្ចឹងសូមមកលោកចៅសង្កាត់ក្បាលកោះជ្រាបជាព័ត៌មានក៏ដូចជាលោកអភិបាលនៃគណៈអភិបាលខណ្ឌច្បារអំពៅបាទជ្រាបជាព័ត៌មានតាក់ទងជាមួយនៅតាក់ទងជាមួយនឹងការជីកដីកោះនៅកណ្ដាលកោះនេះហើយដឹកដីនេះចេញយកទៅចាក់នៅតាមបណ្ដានៅតាមបណ្ដាឯកន្លែងដីលោកក៏ដូចជាចាក់បំពេញនៅក្នុងភូមិនានាផងដែរអញ្ចឹងប្រិមិត្តខ្ញុំបង្ហាញនៅទីតាំងកន្លែងនេះទៅនឹងឥឡូវខ្ញុំទៅខាងលើខ្ញុំទៅបង្ហាញនៅទីតាំងពីខាងលើមើលចាំមើលថាតើទីតាំងកន្លែងនេះឆ្ងាយប្រហែលណាពីច្រាំងមកវិញណាខ្ញុំទៅខាងលើដើម្បីបង្ហាញនៅទីតាំងនេះថាចាំមើលថាតើកោះនេះជ្រៅប្រហែលណាឆ្ងាយប្រហែលណាហើយធំប្រហែលណាអញ្ចឹងបងប្អូនទាំងអស់គ្នាជួយ share ព័ត៌មាននេះមួយដើម្បីឲ្យចែកចម្លែកនៅព័ត៌មានមួយនេះឲ្យបានដឹងដល់ថ្នាក់ដឹកនាំក៏ដូចជាឲ្យបានដឹងទៅដល់អាជ្ញាធរតែគាត់មិនបានដឹងប៉ុន្តែខ្ញុំជឿជាក់ថាអាចដឹងហើយប៉ុន្តែមិនដឹងថាយ៉ាងណានោះទេអូដោយសារអីធ្លាប់បានធ្វើការបង្ក្រាបនៅទីតាំងកន្លែងនេះហើយបែរជាពេលថ្មីថ្មីនេះកន្លែងនេះត្រូវបានចាប់ផ្ដើមដំណើរការឡើងវិញណាឬមួយក៏ថ្ងៃនេះជាថ្ងៃសម្រាប់ពីការងារថ្ងៃដែលអាជ្ញាធរមិនធ្វើការហើយឈ្មោះគាត់ចាប់ផ្ដើមដំណើរការលួចលាក់ជាមួយនឹងអាជ្ញាធរអញ្ចឹងខ្ញុំនៅតែមិនយល់អ្វីដែលខ្ញុំមិនយល់ខ្ញុំនឹងធ្វើការឡាយដើម្បីចែកលេខនៅព័ត៌មានជូនទៅដល់ទូតនគរជនក៏ដូចជាមហាជនឲ្យបានជ្រាបជាមួយនឹងព័ត៌មាននៅក្នុងទឹកដីខណ្ឌច្បារអំពៅនេះផ្ទាល់សូមបញ្ជាក់ទីតាំងកន្លែងនេះម្ដងទៀតគឺស្ថិតនៅចំណុចខាងក្រោយវត្តចំប៉ាតាមបណ្ដោយផ្លូវជាតិលេខ1មកពីច្បារអំពៅទៅអ្នកលឿងគឺនៅខាងឆ្វេងដៃនៅទីតាំងនៅខាងក្រោយវត្តចំប៉ាដែលស្ថិតនៅក្នុងសង្កាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញផ្ទាល់តែម្ដងនេះជួយមើលទៅបាទដឹកនេះមិនមែនទៅតែដឹកមួយថ្ងៃទេគឺដឹកជាយូរយារណាស់មកហើយបាទដាក់យូរយារណាស់មកហើយមានទាំងរោងមានទាំងអីនៅកន្លែងនេះជាកន្លែងស្នាក់ស្រ័យទៀតណាហើយយើងមើលផ្លូវគេមាន2មាន3សម្រាប់ទៅធ្វើការដឹកនៅកន្លែងនេះផ្ទាល់ឥឡូវយើងឡើងទៅលើទាំងអស់គ្នាបាទប្រិមត្តទស្សនិកជនបាទយើងឡើងទៅលើទាំងអស់គ្នាដើម្បីធ្វើការបង្ហាញនៅទីតាំងនេះចម្ងាយពីមាត់ព្រែកពីមាត់ព្រែកមកកោះនេះមើលថាតើមានចម្ងាយឆ្ងាយប៉ុណ្ណាហើយតើការចាក់ជីកចាក់របស់គាត់នេះមានទំហំធំប៉ុណ្ណាចាសត្វខ្សាច់បាទទស្សនិកជន
ចឹងឲ្យយើងពិបាកនៅក្នុងការធ្វើដំណើរតិចតែបើទោះបីជាពិបាកយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែបន្តដំណើរដើម្បីបង្ហាញនៅព័ត៌មានពិតជូនទ្រទស្សនិកជនទាំងអស់គ្នាផងណាអាយនេះឡានខ្ញុំកំពុងតែនៅលើដីកោះទាល់តែម្ដងបាទប្រិមិត្តបាទនៅលើដីកោះទាល់ឡានលើកោះនេះកំពុងតែជិះម៉ូតូតាមផ្លូវដែលរថយន្តដឹកដីនេះដឹកប្រចាំថ្ងៃហើយដីនេះវាជាដីកោះយ៉ាអុយហើយតាក់ទងជាមួយនឹងរឿងនេះដែរក៏សូមមេត្តាបាទលោកអភិបាលខណ្ឌក៏ដូចជាលោកចៅសង្កាត់បាទជ្រាបជាព័ត៌មានផងបាទមេត្តាជ្រាបព័ត៌មានផងហើយយើងឡើងទៅលើទាំងអស់គ្នានេះបាទគឺជាភូមិបាទគឺជាភូមិរបស់ជនជាតិវៀតណាមកន្លែងនេះគេហៅថាភូមិជួនភូមិជួនតាមដឹងថាមានជនជាតិអីខ្លះខ្ញុំអត់ច្បាស់ទេប៉ុន្តែគ្រាន់ថាកន្លែងនេះគេហៅថាភូមិជួនភូមិជួនបាទនៅខាងក្រោយទីតាំងភូមិជួននឹងផ្ទាល់តែម្ដងគឺជាទីតាំងកន្លែងដែលកាយអាចដីនឹងយកធ្វើយកទៅលក់បាទធ្វើជាបម្រើជីវបម្រើជីវកម្មផ្ទាល់ខ្លួននៅកន្លែងនោះផ្ទាល់នេះខ្ញុំធ្វើដំណើរទៅលើទៀតនេះទីតាំងដីកន្លែងនេះបាទប្រិមិត្តបាទជីទមុខជីទមុខតែយើងមើលទៅនៅកណ្ដាលកោះបាទហើយដីរបស់គាត់នេះគឺកន្លែងនេះគឺទន្លេប៉ុន្តែទន្លេនេះគឺត្រូវបានគេពាត់ចាក់យកហើយបាទប្រិមិត្តបាទនៅខាងមុខនេះផ្ទាល់តែម្ដងមកមកដែរបងបងខាងកាសែតមកគេកាយយូរនៅហ្នឹងបងយូរហើយឲ្យតបងឡាយតរហូតលុយបានច្រើនហើយអត់រហូតលុយទេសួរថាកន្លែងគេកាយយូរបងណាយូរហើយហើយពីណាគេអ្នកកាយកន្លែងហ្នឹងបងមានអត់ដឹងដែរដល់ពេលហ្នឹងហ៎បាទមិនដែរបងហ្នឹងតែហ្នឹងគេធ្វើហ្នឹងថាលដីរត់ដល់ពេលហ្នឹងគេយកអាកងមិនរត់គេយកទាំងដីយកទាំងនេះលុះតែអានេះកោះដែរជឿបងកោះតោះហើយចាំមិនបានគេគាត់អាចកាយបានស្រួលមែនហ្នឹងហើយដល់ពីស្មាតោះនិយាយពីពួកអលុយពួកអលុយហើយដីនេះបងអាចបញ្ជាក់ទីមើលថាបងនៅកន្លែងនឹងផ្ទាល់គេកាយដីនឹងប្រហែលជាប្រមាណខែហើយប្រមាណឆ្នាំមិនមែនខែទេ2 3ឆ្នាំហើយ2 3ឆ្នាំហើយបាទហើយកន្លែងនោះធ្លាប់មានអាជ្ញាធរអីចោះមកហាមឃាត់អីហ៎ចោះហ្នឹងគេបុកលុយបុកលុយទៅវិញចោះហើយបុកលុយហើយទៅវិញទៅវិញនេះបងណែ
នេះអាលួយពួកលួយហើយមានដឹងឯដីនេះគេកាយយកទៅចាក់ណាវិញបងចាក់ណាគេយកទៅលួយកទៅលួលួអូចាំឲ្យឲ្យកុយយកចាំយកវិញទៅមកដីខ្លួននឹងដីរត់បើគេយកទៅលួតែបងម្សិលមិញខ្ញុំឃើញខ្ញុំបើតាមខ្ញុំស្ដាប់បានព័ត៌មានម្សិលមិញឮថាមានខាងអាជ្ញាធរចុះមកហាមឃាត់ឡាននឹងដែរចុះហើយប៉ុន្តែបុកលួយចុះហើយបុកលួយឥឡូវហើយក៏បន្តដឹកទៀតអរគុណបងបងតាបុកស្មាតួបាទខ្មែរយើងខ្មែរយើងបោះលួយអត់ឲ្យមានលួយទៅនេះហើយមានលួយដល់អាចធ្វើបានមកបងយើងទៅបញ្ជាឲ្យកាពិតបាទបងនឹងកាពិតស្មាតួនេះក៏ថារីរត់ទៅមកណាដៃជិះចុះទៅនេះដល់ជិះចុះទៅគេខ្លួនទៅទៅរុះចៅយកអាចមកកាយអង់គ្លេសគេទៅទេហើយដល់ពេលតែនៅខាងនោះដៃរត់មកនៅយកមកកាយអង់គ្លេសចង់យកលុយបងចង់វាយតែគេយករត់ថាដៃនេះអីបងខ្ញុំនៅហប់ស្នាមចង់យកតែខ្ញុំនេះចង់កាយទៀតនោះបន្តែដល់វាកោះហ្នឹងកោះហ្នឹងអាចកាយបានដោយសារហ្នឹងគេយកអានេះខែភាសាហ្នឹងទឹកលិចហ៎លិចទឹកលិចដល់ហ្នឹងលិចបន្តែហ្នឹងអ្នកសាក់ឡាណានេះមិនទៅស្រួងមកគេថានឹងដៃនឹងដៃរត់ហើយមិនបន្តែខាងនោះមិនបានរត់គេកាយយកអាចដៃលក់ដល់សេរីមកស្រីហើយឡានរត់មកឲ្យលួយហូតបាត់ឡានមកឲ្យលួយហើយទៅវិញអស់ទៅបាទអរគុណបងអរគុណដែលបានបញ្ជាក់ប្រាប់នៅកន្លែងនេះតបបងដៃរត់ថាដៃរត់ដល់ពេលនោះលក់បាននេះលក់បានទាំងអស់ថាដៃរត់មិនអរគុណបងអរគុណចាបាទអរគុណបងបាទប្រិមត្តទស្សនិកជនជាទីគោរពនិងជាទីស្រឡាញ់បាទដែលកំពុងតែ view នៅក្នុងការ live ផ្ទាល់នេះផងដែរយើងឃើញថាបងប្អូននៅប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននៅខាងក្រៅវត្តចបានេះគាត់បានបញ្ជាក់ឲ្យថាទីតាំងកន្លែងនេះគឺកាយរាប់ឆ្នាំហើយបាទប្រិមត្តបាទគឺកាយរាប់ឆ្នាំហើយមិនមែនទើបតែនឹងកាយទេគឺកាយរាប់ឆ្នាំហើយបាទអញ្ចឹងគាត់ថាឲ្យតែឃើញមានឡានមន្ត្រីរាជការឬក៏ឡានរដ្ឋឬក៏ឡានរបស់នរណាទេឲ្យតែចុះមកដល់កន្លែងហ្នឹងគឺមិនដែលមាននេះទេគឺចោះមកហើយគឺទៅវិញហើយគឺថាមានបុកលុយអញ្ចឹងណាសោកលុយប៉ុន្តែនេះជាការលើកឡើងរបស់ប្រជាពលរដ្ឋដែលខ្ញុំមិនបានឃើញនៅផ្ទាល់ភ្នែកទេប៉ុន្តែអ្វីដែលជាការលើកឡើងរបស់ប្រជាពលរដ្ឋឲ្យខ្ញុំបង្ហាញទៅតាមរបស់ប្រជាពលរដ្ឋដែលគាត់បានមានប្រសាសន៍ប្រាប់អញ្ចឹងណាហើយគាត់ថាដីនេះគឺជាដីរដ្ឋហើយខែភាសាឡើងកន្លែងនេះគឺទឹកឡើងដល់ទាំងអស់កន្លែងនេះគឺទឹកឡើងមកទាំងអស់អញ្ចឹងដល់ខែទឹកឡើងគឺគេឈប់ហើយតែទឹកស្រកអស់អញ្ចឹងគេកាយបន្តទៀតណាអញ្ចឹងគាត់ថានេះគឺជារឿងមួយដែលគាត់ឃើញថាកាយរាប់ឆ្នាំហើយហើយគាត់ក៏ឃើញថាពិបាកដែរគាត់នៅចិត្តនេះគាត់ធ្វើផ្ទះនៅកន្លែងនេះធ្វើអត់បាននេះគឺមាននៅខាងអាជ្ញាធរមហាមឃាត់ក៏ដូចជាវាយផ្ទះយកអេស្កាវទ័រមកកាយឲ្យចោលអានោះវាជារឿងត្រឹមត្រូវដែលរំលោភលើដីរដ្ឋណាវាជារឿងត្រឹមត្រូវដែលរំលោភលើដីរដ្ឋដែលគឺរដ្ឋត្រូវតែអនុវត្តតាមនីតិវិធីច្បាប់ប៉ុន្តែយើងឃើញថាដីនេះគឺជាដីរដ្ឋចុះហេតុអ្វីអាជីវកម្មនៅកន្លែងនេះអាចបកកបានយ៉ាងស្រួលដូចនេះណាអញ្ចឹងសូមអញ្ញាធិក៏ដូចជាលោកចៅសង្កាត់ក្បាលកោះលោកអភិបាលខណ្ឌច្បារអំពៅបាទជ្រាបជាព័ត៌មានតាក់ទងជាមួយករណីនេះផងដែរបាទជាចុងក្រោយបាទក្នុងនាមខ្ញុំជាអ្នកព័ត៌មានក៏សូមនិមន្តកាយគ្រប់លាត្រឹមតែប៉ុណ្ណេះបាទរាល់កំហុសខុសឆ្គងនៅក្នុងការថាតិបាយក៏ដូចជាកាយវិការណាមិនសមរម្យក៏សូមសំណាក់ខន្តីអភ័យទោសពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរឆ្នាំពេលនេះផងដែរខ្ញុំបាទសូមនិមន្តកាយគ្រប់លាបាទ